ធនាគារកម្ពុជាស្វីសទ្រព្យសម្បត្តិសកលអាចកើនដល់ជាង600ត្រីលានដុល្លារក្នុងរយៈពេល5ឆ្នាំស្រទុនស្រស់ស្រាយទាំងអស់គ្នាវឌ្ឍនៈព្រីមៀមឡៃទំហំទ្រព្យសម្បត្តិសកលអាចនឹងកើនឡើង 38% ក្នុងរយៈពេល5ឆ្នាំខាងមុខនិងអាចឡើងដល់629ត្រីលានដុល្លារត្រឹមឆ្នាំ2027ដែលភាគច្រើនបណ្ដាលមកពីកំណើនសេដ្ឋកិច្ចនៃប្រទេសមានចំនួនមធ្យមគណៈបច្ចុប្បន្នទំហំទ្រព្យសម្បត្តិសកលមាន 454.4 ត្រីលានដុល្លារនេះបើតាមការព្យាករណ៍ពីធនាគារ UBS ប្រភពដដែលបន្ថែមថាទ្រព្យសម្បត្តិជាមធ្យមសម្រាប់បុគ្គលម្នាក់ដែលធ្លាប់មាន 84,718 ដុល្លារអាចនឹងកើនដល់ 12,270 ដុល្លារក្នុងរយៈពេលដូចគ្នានោះសូមជម្រាបដែរថាកាលពីឆ្នាំ2022ប្រទេសអ្នកមានដូចជាអាមេរិកទទួលរងផលប៉ះពាល់ជាខ្លាំងដោយសារអស្ថិរភាពនៃសេដ្ឋកិច្ចសកលដែលបណ្ដាលឲ្យខាតបង់ទឹកប្រាក់រហូតដល់ 5.9 ត្រីលានដុល្លារប៉ុន្តែនៅតំបន់ចំណោមមជ្ឈមដូចជានៅអាស៊ានវិញគឺមានកំណើនគួរឲ្យកត់សម្គាល់ពោលការពីឆ្នាំ2022អាស៊ានមានកំណើនសេដ្ឋកិច្ចដល់ 5.7% ឯណោះស្រទុនស្រស់ស្រាយទាំងអស់គ្នាវឌ្ឍនៈព្រីមៀមឡៃ